សិកជនព័ត៌មានបន្តនេះយើងទៅមើលនៅតាមបណ្ដាមូលដ្ឋានខេត្តវិញម្ដងដោយក្នុងនោះផងដែរគឺខេត្តព្រះសីហនុនៅថ្ងៃអង្គារទី5ខែមករាឆ្នាំ2020នេះក្រុមប្រឹក្សាខេត្តបានជួបប្រជុំគ្នាហើយនៅក្នុងនោះគឺការរៀបចំនៅកិច្ចប្រជុំនេះនៅសាលប្រជុំក្រុមប្រឹក្សាខេត្តព្រះសីហនុផ្ទាល់តែម្ដងដែលឯកឧត្តមជាមហិមប្រធានក្រុមប្រឹក្សាខេត្តព្រះសីហនុនិងឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានបើកនៅកិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាខេត្តអាណត្តិទី3លើកទី19ដែលមានការចូលរួមពីឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តលោកនាយករដ្ឋបាលសាលាខេត្តនាយកទីចាត់ការសាលាខេត្តប្រធានមន្ទីរអង្គភាពនិងប្រធានការិយាល័យចំណុះសាលាខេត្តព្រះសីហនុនៅក្នុងឱកាសនោះឯកឧត្តមជាមហិមប្រធានក្រុមប្រឹក្សាខេត្តព្រះសីហនុបានមានប្រសាសន៍ថាសូមកោតសរសើរចំពោះការខិតខំប្រឹងប្រែងអនុវត្តទូនីតិភារកិច្ចរបស់អាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងការដឹកនាំគ្រប់គ្រងនិងផ្តល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋបានល្អប្រសើរធានាបាននូវសន្តិសុខសុវត្ថិភាពសណ្តាប់ធ្នាប់រួមទាំងការកសាងកែលម្អនៅហេដ្ឋារចនាសម្ព័ន្ធនានាក្នុងក្រុងនិងខេត្តបានលទ្ធផលជាបន្តបន្ទាប់ទន្ទឹមនឹងនោះឯកឧត្តមក៏បានស្នើសុំឲ្យមន្ត្រីរាជការគ្រប់ស្ថាប័នទាំងអស់បន្តរួមសហការគ្នាអនុវត្តផែនការការងារអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែល្អប្រសើរថែមទៀតសម្រាប់ឆ្លើយតបទៅនឹងតម្រូវការបច្ចុប្បន្នរបស់ប្រជាពលរដ្ឋភ្ញៀវទេសចរនិងអ្នកវិនិយោគដើម្បីធានាបាននូវសន្តិសុខសុវត្ថិភាពសណ្តាប់ធ្នាប់អនាម័យបរិស្ថានជាដើមឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានមានប្រសាសន៍ថាដើម្បីអនុវត្តនៅគោលនយោបាយភូមិឃុំមានសវត្ថភាពនិងការកសាងការលម្អនៅហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានគឺត្រូវការចាំបាច់មានការចូលរួមពីគ្រប់មជ្ឈដ្ឋាននិងអង្គភាពស្ថាប័នព្រមទាំងវិស័យឯកជនផងដែរទើបបានឆ្លើយតបទៅនឹងការអភិវឌ្ឍប្រកបដោយចីរភាពគឺយើងមិនមែនជាអ្នកក្លាហានអាចប្រើប្រាស់ថវិកាខ្លួនឯងសុទ្ធនោះទេសម្រាប់គម្រោងអភិវឌ្ឍឆ្នាំ2021គឺមាន9គម្រោងបន្ទាប់ពីបានការអនុម័តសម្រាប់ពីក្រមប្រឹក្សាខេត្តថ្ងៃនេះថ្ងៃស្អែករដ្ឋបាលខេត្តនឹងចេញលិខិតដាក់ទៅក្រសួងមហាផ្ទៃដើម្បីសុំការអនុលោមក្នុងការអនុវត្តគម្រោងឲ្យបានទាន់ពេលវេលាប្រកបដោយគណនេយ្យភាពតម្លាភាពនិងប្រសិទ្ធភាពចាប់អនុវត្តពីដើមឆ្នាំតទៅជាវិងភាពយឺតយ៉ាវដោយឆ្នាំ2019និងឆ្នាំ2020កន្លងទៅនេះដែលការអនុវត្តគម្រោងគឺបានចាប់ដើមពាក់កណ្ដាលឆ្នាំឯកឧត្តមក៏បានស្នើសុំឲ្យអាជ្ញាធរមូលដ្ឋានស្រុកក្រុងបន្តខិតខំប្រឹងប្រែងដឹកនាំគ្រប់គ្រងនិងគៀងគរសម្រាប់អធិវិការសម្រាប់អនុវត្តគម្រោងឲ្យបានជោគជ័យសម្រាប់អភិវឌ្ឍនៅក្នុងមូលដ្ឋានសូមបញ្ជាក់ថាកិច្ចប្រជុំនេះមានរបៀបវារៈចំនួន9យកមកពិនិត្យនិងពិភាក្សាដោយរួមមាន1មតិស្វាគមន៍បើកកិច្ចប្រជុំទី2ពិនិត្យគរម3ពិនិត្យនិងអនុម័តលើសេចក្តីព្រាងរបៀបវារៈនៃកិច្ចប្រជុំសាមញ្ញលើកទី19របស់ក្រុមប្រឹក្សាខេត្ត4ពិនិត្យនិងអនុម័តលើសេចក្តីព្រាងកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី18របស់ក្រុមប្រឹក្សាខេត្ត5ពិនិត្យនិងអនុម័តរបាយការណ៍ប្រចាំខែធ្នូឆ្នាំ2020ស្ដីពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តដោយគិតចាប់ពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2020ដល់ថ្ងៃទី20ធ្នូឆ្នាំ2020 6ពិនិត្យនិងអនុម័តលើសេចក្តីព្រាងការបែងចែកប្រាក់រង្វាន់លើកទឹកចិត្តជូនមន្ត្រីរាជការសាលាខេត្ត7ពិនិត្យនិងអនុម័តលើសេចក្តីព្រាងស្ដីពីការកែសម្រួលគម្រោងអភិវឌ្ឍខេត្តឆ្នាំ2021 8ស្ដាប់របាយការណ៍របស់គណៈកម្មាធិការនានារបស់ក្រមប្រឹក្សាខេត្តនិងរបាយការណ៍របស់ការិយាល័យប្រជាពលរដ្ឋខេត្តព្រះសីហនុនិងចុងក្រោយគឺ9ប្រសាសន៍បូកសរុបប្រកាសកាលបរិច្ឆេទសម្រាប់កិច្ចប្រជុំសាមញ្ញលើកក្រោយនិងបិទអង្គប្រជុំ